លីងរុំហៅថាស្ទើរចិត្តបាទស្ទើរចិត្តដោយសារអីចិត្តមិនដាច់សោះល្មមល្មមចង់ផ្ដាច់មិនផ្ដាច់ហើយល្មមល្មមអឺដៃគូខ្លាំងតិចតួចក៏ហៅថាងាក់ចិត្តនេះសម្ដីរបស់លោកគ្រូទេតែសម្រាប់លីងរុំតតួគ្រូគាត់ដែរក៏ថាអឺគាត់អត់ដឹងថាចិត្តគាត់មិនមែនទេតែពេលឡើងសែវៀនគាត់ដឹងតែប្រកួតចង់វាយចុះបងលោកគ្រូថាគាត់ចិត្តតូចអញ្ចឹងគាត់មានតែពង្រឹងចិត្តរបស់គាត់ឲ្យខ្លាំងឃើញសត្រូវគឺគេហៅថាកំផ្លាចអត់ញ៉ាទេល្មមល្មមគឺវាយយោវាយយោហើយបាទដូចបាទថ្ងៃនេះអាចនិយាយបានថាលេងបរំធ្វើការធន់បន្តិចលោកយ៉ាងម៉េចបើប៉ះអ្នកដែលមានកម្រិតលើបាទបាទហើយវីកូសរដានឆៃខ្លួនឯងគឺជានិស្សិតមហាវិទ្យាល័យឆ្នាំទី3បាទមិនធម្មតាទេពានរង្វាន់មេដៃប្រាក់សម្រាប់កីឡាមហាវិទ្យាល័យទូទាំងប្រទេសបាទគាត់ជានិស្សិតឆ្នាំទី3គាត់នៅសមាគមគាត់ចាប់ហ្នឹងតែថ្ងៃនេះមកប៉ះជាមួយនឹងលេងបរំរបស់យើងក៏មិនធម្មតាដែរកំពុងតែឡើងជើងដូចគ្នាហើយកពុះកពើក៏អត់ឈ្នះគ្នាដែរអត់ចាអត់លើស្វះគ្នាទេទាំងមានអីណោះបាទគូនេះ5ទឹកឥឡូវចាប់ដើមយុទ្ធនាការសិនគឺទឹកទី1អើវារំជិះយាមចឡោបាទ2គូល្អដែរល្អតាត់នឹងជង្គង់ហ៎បាទផ្ទះឆ្វេងមួយប្រតិគូបើនិយាយថាឲ្យល្អខ្លាំងអត់ល្អខ្លាំងទេបាទល្មមបាទមិនជុំកម្រិតមិនជុំរបស់គាត់គឺក៏ពិបាករហូតអ្នកធ្វើឲ្យគាត់ថាដាក់បាក់បាទដែរបាទតែវិគូក៏បាននិយាយថាគាត់មានបញ្ហាជឿសាច់ដុំអឺបាទបាទរយៈមុនបាទឥឡូវគាត់ថាគាត់ជឿបានច្រើនសិន 100% ហើយបាទវិគូមិននិយាយទៅអឺគីឡូរបស់គាត់57បាទជាទូទៅគាត់ប្រកួត57បាទតែឥឡូវនេះគាត់ដឡើងគីឡូ1.60ជាមួយលីងវិរុមអញ្ចឹង57 60ចន្លោះហ្នឹងគឺពីកោធ្វើបានតែ2តែឡើងវាយមិនសូវមានសម្ពាធប៉ុន្មានដូចតលាក់ឯលោកយាយម៉ៅបាទតលាក់3 4គីឡូនេះមិនមែនយើងធម្មតាទេបើតឡើងមានន័យថាយើងអាចហូបគ្រប់គ្រាន់កាត់គ្រប់គ្រាន់បានបាទមានតែបញ្ហាចុងទឹកទឹក4ទឹក5តិចទេបាទចូលប្រងតតទេតែអត់តចេញទឹកទី1ទៅគ្នាមកស្ទុះសិនអត់ដែរប៉ះគ្នាទេគ្វៀងគ្នាដែរច្រើនដែរអ្នកទី2បានចាក់ខាងក្រៅមួយតែត្រូវតតខាងក្រៅមួយរបស់លីងទៅរុំបាត់ជើងរៀងតូចជាងវីកូទេណាតែចាក់ពីជើងខ្លួនមិនទួនវីកូធាក់លីងរុំជាយឹកចាក់ចាប់ដល់ចូលយកតតខាងក្រៅវីរុំចាក់ខាងក្រៅវិញបាទវីកូធាក់មួយវីកូក៏ជំនាញខាងធាក់នឹងដែរបាទបោះដៃខាងលើម្ដងចាក់ខាងក្រោមដូចបាត់ខាងលើចាក់ខាងក្រោមមួយទៀតអូធាក់មួយជើងរបស់វីកូតមាត់ដៃស្ដាំពេញកណ្ដាលមុខឡនណាលីងរុំបារៀងចុងទឹករៀងកដៅឥឡូវនេះឈានចូលដល់ទឹកទី2មង្គលក្រហមបាទបញ្ជាក់សារជាថ្មីលីងរុំមង្គលជើងវីកូបាទលីងរុំមិននិយាយទៅបាត់ភាសាអន្តរជាតិគាត់ច្រើនអមជានេះឈ្នះបាទមិនមានឈ្នះតែឈ្នះតិចជាងចាញ់ច្រើនហើយបើចាញ់មិនចាញ់ដាច់ទេចាញ់ខើចាញ់ប្រផិតប្រផុយមែនតើបាច់ល្អមែនតើកែងបាត់មួយរបស់លីងរុំតែខោកែងបាត់មួយទៀតរបស់លីងរុំអមីកូរកកលើប្រើកែងវិញចំពោះបុកមួយសិនកែងគោះមួយទៀតរបស់លីងរុំបាទលីងរុំជាយឹមរកកែងចេញវាយជង្គង់ឆ្វេងវិញលីងរុំកំពុងតែមើលច្រឡោះជង្គង់សងជង្គង់ម្នាក់មួយបាទរុញថយរៀងខ្លួនអ
មីកូនចាក់មួយជើងស្ដាំពេញល្អណាស់រុំចាក់មួយជើងកណ្ដាលមកអូបាទរៀបសើជួយស្ដាំអាយ៉ាលេងរុំចាប់ដើមចុចមីកូនប្រុសវៃកែងវៃបាច់ស្ដាំពេញបាច់ស្ដាំមួយទៀតជួយស្ដាំស្ដាំមួយទៀតលេងរុំចង្គំសងវិញមីកូនកែងគោះចង្គំមីកូនកែងរុំកែងអូយបាទលោកអញ្ញាកណ្ដាលបញ្ឈប់យកតាមរងបាត់កែងបាត់របស់លេងរុំទីបំផុតលីងពីរ៉ូបៃរុកជ័យជំនះបានហើយដល់ទូនេះគូសន្លប់បាទនៅសៃវៀន ISI បាទអូយបាទបោះតែប្រោគ្នាគូឲ្យព្រឺព្រួចមែនតែនគណៈកាយឆ្វេងរបស់លីងភិរមគោះមួយកាយបាត់របស់វីកូបោកបោវិញផាច់ប៉ុន្តែកាយទី2របស់លីងភិរមបាត់ទៅមុនចូលគុំស្គៀមវីកូលុសុលផោអូយមិនចង់អធិប្បាយបាទអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺនៅពេលដែលលីងភិរមគាត់ចាប់ដាប់បោះជើងឆ្វេងធាក់ទៅកណ្ដាលមុខធ្វើឲ្យខាងវីកូរៀងសើបន្តិចសើហើយសើបន្តិចចាប់ដើមចូលបុកយកបុកយកខាងនោះវាយកែងវត្តទៅវិញទៅមកទីបំផុតកែងរបស់លីងភិរមគាត់កែងខ្លីវាយបាត់មកតម្រឹងល្អជាងធ្វើឲ្យអ្នកបដាថៃមិញនេះលោកអ្នកឃើញហើយគាត់ងើបដើរឈរត្រង់ផ្លូវទេហើយក៏សោកស្ដាយចំពោះអ្នកបដាគុនថៃផងដែរទស្សនិកជនជាទីគោរពនិងជាទីមេត្រីជ័យជំនះដោយទុយនគូសន្លប់នៅក្នុងទឹកទី2បានទៅលើបង្គោលក្រហមលីងភិរមហើយក៏